បាទសូមគោរពសួស្តីពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបាទនឹងឲ្យសូមស្វាគមន៍មកកាន់ការឲ្យតម្រុយឆ្នោតបាទយួនប្រចាំថ្ងៃដែលពុកម៉ែបងប្អូនយើងបាទតែងតែលេងនៅម៉ោង4ម៉ោង6នោះណាបាទនឹងហើយឃើញថាថ្ងៃថ្មីរបស់យើងគឺបានបាទឈានចូលមកដល់ទៀតហើយសម្រាប់ថ្ងៃទី4ណាពុកម៉ែបងប្អូនយើងបាទក៏លេចមើលថ្ងៃបាទចាស់ណាតម្រុយមានឲ្យចូលត្រង់មែនទែនសម្រាប់ម៉ោង4ណាពុកម៉ែបងប្អូនយើងបាទនេះចូលត្រង់57បាទ86ណាបាទបាទចូលឡើងឈ្ងុយតែម្ដងបាទបាទហើយណែអញ្ចឹងមុននឹងឈានចូលទៅកាន់កោយតម្រុយនៅថ្ងៃថ្មី admin សូមចិត្តពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាកុំភ្លេចបាទជួយចុច like មេដៃមេជើងបាទក៏ដូចជាបាទចុច subscribe និងចុចបើកសញ្ញារូបកណ្ដឹងមកកាន់ channel របស់ admin ម្នាក់មួយម្នាក់មួយផងណាបាទអញ្ចឹង channel នេះគឺជា channel ថ្មីណាពុកម៉ែបងប្អូនយើងបាទ admin សូមចិត្តទាំងអស់គ្នាបាទជួយ admin បានជួយបានឡាជួយចុច subscribe ណាបាទណែក៏ដូចជាការផ្ដល់នូវកម្លាំងចិត្តមកកាន់ admin ដូចគ្នាផងដែរបាទអញ្ចឹងពុកម៉ែបងប្អូនយើងបាទសម្រាប់ថ្ងៃថ្មីនេះបាទថ្ងៃទី4ត្រូវថ្ងៃពហុបាទមានឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាសម្រាប់2លេខបាទ4គ្រាប់ដដែលដដែលទេមិនបានផ្លាស់ប្ដូរទៅណាទេបាទណែអញ្ចឹងសម្រាប់គ្រាប់ទី1 admin ឲ្យពុកម៉ែបងប្អូនយើងបាទលេងនៅថ្ងៃពហុណាបាទ admin ឲ្យ10ឆ្នាំអូនបាទគ្រាប់ទី2ផងដែរគឺ admin ឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទ admin ឲ្យ38បាទជាមួយនឹងគ្រាប់ទី3របស់យើងណាបាទណែគ្រាប់ទី3របស់យើង admin ឲ្យលេខបាទ9ណាបាទមានឲ្យ97បាទបូករួមនឹងគ្រាប់ចុងក្រោយគឺ admin ឲ្យពុកម៉ែបងប្អូនយើងបាទលេខ65ពុកម៉ែបងប្អូនយើងណាបាទ65បាទអញ្ចឹងសម្រាប់ពីរលេខពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទយកទៅផ្សងសំណាងក៏កុំភ្លេចណាបាទចាក់គុណត្រឡប់ឬក៏ឡើងមួយលេខចុះមួយលេខផងមកបាទព្រោះឲ្យតម្រូវមានឲ្យបាទម្សិលមិញគឺថាធាក់មួយលេខទៀតណាបាទឲ្យ05ចេញ06បាទនឹងមិនចេះតែផ្ដាំពុកម៉ែបងប្អូនយើងបាទម្ដងហើយម្ដងទៀតណាផ្ដាំគ្រប់ពេលផ្ដាំគ្រប់វេលាតែម្ដងបាទអញ្ចឹងសម្រាប់3លេខពុកម៉ែបងប្អូនយើងបាទសម្រាប់3លេខគឺឲ្យមានឲ្យពុកម៉ែបងប្អូនយើងបាទបាទ183បាទមកគ្រាប់ទៀតគឺឲ្យមានឲ្យពុកម៉ែបងប្អូនយើងបាទ9បាទ65ណាបាទបាទអញ្ចឹងសម្រាប់3លេខយកទៅផ្សងសំណាងក៏កុំភ្លេចបាទលេងគុណត្រឡប់ផងណាពុកម៉ែបងប្អូនយើងបាទកុំភ្លេចលេងគុណត្រឡប់ផងប្រយ័ត្នអត់បានគុណលេងត្រង់បាទបាទលេខមុខបាទបេះមួយគ្រាប់បាទឬក៏លេខក្រោយបេះមួយគ្រាប់ក៏ស្ដាយដែរពុកម៉ែបងប្អូនយើងបាទគុណបច្រាស់ពេញហ្នឹងមកបាទអញ្ចឹងសម្រាប់លេខអូសរបស់យើងផងដែរគឺអត់មានឲ្យពុកម៉ែបងប្អូនយើងបាទលេងហើយបាទលេងនៅខ្ទង់10ហើយណាបាទលេងនៅខ្ទង់10សម្រាប់ថ្ងៃពហុបាទមកគ្រាប់ទៀតគឺអត់មានឲ្យលេងនៅបាទលេងនៅខ្ទង់9ណាបាទលេងនៅខ្ទង់9បាទណែពុកម៉ែបងប្អូនយើងបាទ10 9ណាបាទអញ្ចឹងសម្រាប់តម្រុយថ្ងៃថ្មីរបស់ admin គឺមានតែប៉ុណ្ណេះឯងមានជូនពរដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលបានបាទយកលេខ2 channel របស់ admin យកទៅផ្សងក៏សូមឲ្យហេងហេងបាទចូលចូលចំចំទាំងអស់គ្នាតែម្ដងណាបាទហ្នឹងហើយកើបលុយយោកើបលុយយោណាហើយជាចុងក្រោយក៏ជូនពរដល់ពុកម៉ែបងប្អូនយើងបាទក៏សូមឲ្យសំណាងល្អបាទរកស៊ីបាទចេះតែមានចេះតែបានគ្រប់គ្រប់គ្នាណាបាទនេះសុខភាពល្អសំណាងល្អណាបាទហើយធ្វើដំណើរទៅណាមកណាមិនថាចិត្តមិនថាឆ្ងាយទេក៏សូមឲ្យជួបតែបាទរឿងល្អតិចតិជុំបាទទាំងអស់គ្នាផងដែរណាបាទចឹងសម្រាប់តម្រុយថ្ងៃថ្មីរបស់ admin ក៏បានឈានចូលមកដល់ទីបញ្ចប់ admin ក៏សូមគោរពលាពុកម៉ែបងប្អូនយើងបាទចាំជួបគ្នាជាមួយនឹង admin នៅវីដេអូថ្ងៃស្អែកបន្តបន្តទៀតណា admin សូមអរគុណផងដែរបាទសូមអរគុណបាទ។